listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sê rây. Nǐ chi càm bì tiệp xáy rô bọc vệt chiu a zì sê rây chiếp tiệp xá khmai. Vệt chiu a zì sê rây xôm sva cùm lùng nền yên tình ớ tì rọt thê nì Washington nây sá rọt Amrit. ជាសួស្តីលោកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកនាងអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃព្រហស្បតិ៍ប្រមូលការខែស្រាបឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2005ត្រឹមរយ54ហើយដែលត្រូវនឹងថ្ងៃទី15ខែសីហាគ្រិស្តសករាជ2013លោកនាងជាទីមេត្រីជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌
สมัติกัดนคาทวายเรียงขวรถยนต์ดักหน้าดำน้ำมันเอาโจกล้องพนมเป็นสมัติกัดจับจนสองไซปีเนี่ยปิดบัตรเถื่อเทียบหน้าความโตรขณะปะสังกูจีดขณะกรรมการคุ้มเรียบจำการบัชนาทในสระแปรสดาชัดไปเว้นกับประชุมการเงียบบังมันไตรคราวเอาว่ามาจำเดินสนุกกรรมปิชีบารมปีกาคุ้มเรียมปรวัตดำเนียนวิเวทในทลีกรอยกาบัชนาทรวมนังปอดดำเนียนสำคัญสำคัญมีจำนวนเดียวជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដាកងកម្លាំងសមត្ថកិច្ចនៅស្រុករមៀហៃខេត្តស្វាយរៀងកាលពីថ្ងៃទី14ខែសីហាម្សិលមិញបានឃាត់រថយន្តដឹកអ្នកដំណើរជាច្រើនគ្រឿងមិនឲ្យចូលមកក្រុងភ្នំពេញក្រុមសមត្ថកិច្ចមិនបានបញ្ជាក់ប្រាប់ពីមូលហេតុច្បាស់លាស់ណាមួយដល់ក្រុមអ្នករត់ឡានឈ្នួលនិងអ្នកធ្វើដំណើរនោះទេចាររថយន្តឈ្នួលដឹកអ្នកដំណើរជាង12គ្រឿងដែលក្រុមសមត្ថកិច្ចមិនអនុញ្ញាតឲ្យធ្វើដំណើរមកកាន់ក្រុងភ្នំពេញនោះគឺនៅបន្ទាប់ពីមានការដកយកអត្តសញ្ញាណប័ណ្ណនិងកត់ឈ្មោះអ្នកធ្វើដំណើរនិងម្ចាស់រថយន្តឈ្នួលរួចមកចាក់ក្រុមសមត្ថកិច្ចក៏បង្គាប់ឲ្យអ្នកធ្វើដំណើរទាំងអស់នោះវិលត្រឡប់ទៅកាន់ផ្ទះវិញដោយពុំបានប្រាប់ពីមូលហេតុណាមួយនៃការដាក់ពង្រាយនគរបាលដែលខាត់រថយន្តដឹកអ្នកដំណើរទាំងនោះទេចាក់បរិវត្តម្នាក់នោះនៅភូមិព្រៃក្រញូងឃុំសម្បត្តិមានជ័យស្រុករមៀហែកអ្នកស្រីយ៉ាន់ចាន់ណាដែលជាកម្មករកាត់ដេរដែលត្រូវវិលត្រឡប់ទៅធ្វើការនៅក្នុងក្រុងភ្នំពេញវិញបានដឹងថាមានការបង្អាក់ដំណើរអ្នកស្រីនិងបរិវត្តដតីទៀតពីសំណាក់នគរបាលជាច្រើនអ្នកខ្ញុំទៅពីទីនេះហើយហ្នឹងទៅភ្នំពេញហើយដល់ទៅដល់ហ្នឹងដល់ភូមិកតាំងប៉ូលីសគេឲ្យអ្នកដំណើរទាំងអស់ហ្នឹងគ្រប់ឡានហ្នឹងចុះបាត់ឈ្មោះបាត់អីចឹងទៅហើយដល់នេះចឹងទៅប៉ូលីសគេទៅនៅខែហ្នឹងផាត់ទៅមកមិនផាត់ឲ្យឡានចឹងទៅចំណែកអ្នករត់រថយន្តឈ្នួលពីព្រៃវែងមកភ្នំពេញលោកអាំងវើមានប្រសាសន៍ថាអញ្ញាធររារាំងលោកនិងអ្នករថយន្តឈ្នួលជាច្រើនអ្នកទៀតមិនឲ្យចូលក្រុងភ្នំពេញដោយមិនបញ្យល់ពីមូលហេតុនោះទេហើយការនឹងគេមិនដឹងធ្វើស្អីទេបងគេសម្រាប់គាត់ឃើញអ្នកតាស៊ីទាំងអស់គេយកកាតយកកាតយកកាតរញតាំងមួយអ្នកដំណើរអ្នកជីកក្នុងឡានហ្នឹងបងខ្ញុំសួរតាមធានធានពោះគេថាគេដឹងណាតាមមីលើគីតេមកអញ្ចឹងផ្ចាប់ជួអសីស្រីមិនអាចតកតងលោកសំអុលអធិការនគរបាលស្រុករមៀហៃបានទេដើម្បីស្រាយបំភ្លឺពីករណីនេះទោះបីជាយ៉ាងណាក៏ដោយបរិវត្តយល់ឃើញថាការខាត់ខាំងការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅពេលនេះគឺជាចេតនារបស់អាជ្ញាធរដើម្បីរារាំងបរិវត្តពីបណ្ដាខេត្តមួយចំនួនដែលមានដំណងចូលរួមមហាបាតកម្មនៅក្រុងភ្នំពេញភាពតានតឹងរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងតកតងទៅនឹងការប្រកាសលទ្ធផលបណ្ដោះអាសន្ននិងសកម្មភាពចល័តតបជាបន្តបន្ទាប់នៅតាមខេត្តក្រុងមួយចំនួនបណ្ដាលឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចជាខ្លាំងចាកការពិធីពុតម្សិលមិញមានការដាក់ពង្រាយកម្លាំងប្រដាប់អាវុធចម្រុះមានប៉ូលីសទាហាននិងកងរាជអាវុធហត្ថជាដើមគឺនៅតាមផ្លូវបំបែកឬផ្លូវសាធារណៈនានាទាំងនៅក្នុងនិងនៅជ័យរាជធានីភ្នំពេញសកម្មភាពនេះនាំឲ្យប្រជាពលរដ្ឋឬអាជីវករមិនថាតែអ្នករស់នៅរាជធានីភ្នំពេញទេមានការភ័យខ្លាចសូម្បីកសិកររស់នៅតាមបណ្ដាខេត្តនានាក៏ព្រួយបារម្ភនិងភ័យខ្លាចរហូតដល់មានអាណាព្យាបាលខ្លះបានទ្រសាប់ហៅកូនកូនដែលធ្វើការនៅក្រុងភ្នំពេញឲ្យវិលត្រឡប់ទៅស្រុកកំណើតវិញទៀតផង
ចាំនៅទន្ទឹមគ្នានេះកម្មកររោងចក្រកាត់ដេរមួយចំនួនចង់ឈប់សម្រាកពីការងារមួយរយៈពីព្រោះខ្លាចមានអំពើហិង្សាក្នុងសង្គមបើសិនជាមានមហាបាតកម្មលោកម៉ាត់កយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះ បន្ទាប់ពីការបោះឆ្នោតបានបញ្ចប់ស្ថានភាពនយោបាយនៃកម្ពុជានៅមិនទាន់មានភាពធូរស្រាលនោះទេ ភាពតានតឹងនេះបណ្ដាលឲ្យកម្មកររោងចក្រជាច្រើនកន្លែងមានការព្រួយបារម្ភខ្លាចមានមហាបាតកម្មដែលត្រូវបានបង្ក្រាបដោយការប្រើអំពើហិង្សាការព្រួយបារម្ភនេះបានធ្វើឲ្យកម្មកររោងចក្រមួយចំនួនជ្រួលច្របល់សុំច្បាប់ឈប់សម្រាកពីការងារមួយរយៈដោយហេតុថាពួកគេបារម្ភខ្លាចមានការផ្ទុះអាវុធណាមួយក្នុងពេលបាតកម្ម កម្មករទាំងនោះបានអះអាងថាហេតុផលដែលធ្វើឲ្យពួកគាត់សុំច្បាប់ឈប់សម្រាកព្រោះពួកគាត់មានការព្រួយបារម្ភអំពីការកើតមានអំពើហិង្សាបណ្ដាលឲ្យមានការផ្ទុះអាវុធដែលអាចធ្វើឲ្យមានចលាចលនៅក្នុងសង្គមដូចឆ្នាំ1996កាលនេះអ្នកស្រីស្រុនសុខធីជាកម្មការនីរោងចក្រជូស៊ីងនៅសង្កាត់ព្រែកលៀបបានឲ្យដឹងថានៅក្នុងរោងចក្រដែលគាត់ធ្វើការកម្មករជាច្រើនអ្នកសុំច្បាប់ឈប់សម្រាកដើម្បីវិលទៅស្រុកកំណើតពីព្រោះពួកគេបារម្ភពីសុវត្
cắn tay mình càng càng lăng chi lùm đạp. Bắt xong cho tiền chợ này xong ăn lâu mà ngày xong đó chết mỏi nhạc chân chết tiền. Có được xa, không dùng qua được miền tháng. Thôi nó phải nhấn cái miền dò rắc rõ dò ấy mau mình đặt ra hiện ấy chẳng hắn á. Thầy chẳng đến còn xa. ពាក់ព័ន្ធនឹងបញ្ហានេះប្រធានសហជីពស្រីកម្មករលោកអាត់ធុនបានបញ្ជាក់ថាលោកបានរកឃើញថាមានកម្មករមួយចំនួនមានការជ្រួលច្របល់បារម្ភខ្លាចមានអំពើហិង្សាបើសិនជាមានបាតកម្មមែននោះលោកបានបន្តថាការប្រយុទ្ធបរំរបស់ក្រុមកម្មករទាំងនោះនៅបន្តអំពីកោចបបានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នហើយគណៈបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងបានបដិសេធមិនទទួលស្គាល់លទ្ធផលដែលកោចបបានប្រកាសកាលពីថ្ងៃទី12សីហាកន្លងទៅ ការយល់ដល់ពួកឧបករណ៍មានការបិទផ្លូវនិងមានការបិទឡានផ្សេងផ្សេងធ្វើកម្មកម្មមួយចំនួននោះក៏អត់បានមករីហើយក្រោយមកក៏បានមកធ្វើការប៉ុន្តែនៅពេលដែលជិតសម្រាប់ទៅផ្សារឆ្នាំខាងថ្ងៃទី 9 ទី 10នេះគឺកម្មកម្មមួយចំនួនទៀតគឺបើលួចហើយនាំគ្នាទៅផ្ទះដោយសារតែព្រឹត្តិការណ៍ហ្នឹងហើយដឹងដោយសារពលមានថ្មីថ្មីហ្នឹងគឺខាងកម្មកម្មប្រហែលជាជាង 10% ដែលគាត់ធ្វើការហ្នឹងគឺភាគច្រើនគាត់ទៅផ្ទះគាត់វិញហើយគាត់អត់បានមកវិញឬក៏មិនទាន់ដល់ធ្វើការនោះទេលោកបានបន្ថែមថាការពេលខ្លាចរបស់ក្រុមកម្មករជាហេតុធ្វើឲ្យមានការជប់សម្រាកកាន់តែច្រើនឡើងហើយការកើនឡើងនៃការជប់សម្រាកនេះនឹងធ្វើឲ្យរោងចក្រប្រឈមមុខនឹងបញ្ហាដោយសារមានការថយចុះកម្លាំងពលកម្មនិងជាហេតុបណ្ដាលឲ្យមានផលប៉ះពាល់ដល់វិស័យកាត់ដេរនិងឧស្សាហកម្មនៅកម្ពុជាជាជាមិនខានជាទូទៅគឺបើសិនជាម
ឆ្លើយតបនឹងបញ្ហានេះអ្នកចាត់ការទូទៅនៅក្នុងសិប្បកម្មផលិតចហួយហ្វាហ្វានៅក្នុងខណ្ឌមានជ័យលោកសេងគ្រីបានឲ្យដឹងថាកម្មករក្នុងសិប្បកម្មរបស់លោកបានសុំច្បាប់ឈប់សម្រាកច្រើនពិតមែន ហើយលោកបានបញ្ជាក់ពីមូលហេតុដែលកម្មករទាំងនោះសុំជប់សម្រាកថាកម្មករមួយចំនួនសុំច្បាប់ជប់សម្រាកដើម្បីទៅជួយគ្រួសារធ្វើស្រែចំការដោយសារតែខែនេះជារដូវធ្វើស្រែចំការសម្រាប់កសិករនៅតាមខេត្តហើយជាងនេះទៅទៀតលោកបានបញ្ជាក់បន្ថែមថាកម្មករមួយចំនួនទៀតក៏មានការប្រយុទ្ធបរំពីស្ថានភាពនយោបាយនៃកម្ពុជានាពេលបច្ចុប្បន្នផងដែរ ទោះបីជាក្រសួងការពិជាតិបានអះអាងអំពីស្ថានភាពប្រក្រតីនៅក្នុងសង្គមនាពេលបច្ចុប្បន្នក្តីប៉ុន្តែភាពតានតឹងរវាងអ្នកនយោបាយនៅមិនទាន់មានដំណោះស្រាយសមស្របនោះទេហើយការចល័តតបរបស់រដ្ឋាភិបាលបានធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភខ្លាចមានភាពវឹកវរក្នុងសង្គមដូចភាពវឹកវរនៅក្នុងឆ្នាំ1999កាលសិប្រាំពីរជាដើមខ្ញុំមាត់ក្រីយ៉ាវិទ្យុអេស៊ីសេរីក្រុងភ្នំពេញ ចលនានិងជាទីមេត្រីករណីឃាតកម្មចំពោះអ្នកគ្រប់គ្រងគណៈបកប្រជាជាតិនៅភូមិស្បែកព្រៀលឃុំត្រែងត្រយ៉ឹងស្រុកភ្នំស្ួយខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី12ខែសីហាបានឈានដល់ការចាប់ខ្លួនជនសង្ស័យ2នាក់លោកអ៊ុនឈិនមានសេចក្តីរាយការណ៍ព័ត៌មាននេះមន្ត្រីជាន់ខ្ពស់នៃនគរបាលជាតិថ្លែងនៅថ្ងៃទី14ខែសីហាថាជនសង្ស័យ2នាក់បានត្រូវមន្ត្រីនគរបាលខេត្តកំពតចាប់ខ្លួនកាលពីព្រឹកថ្ងៃទី13
ในสรุปพนมสรุปเขตกรมปงสปื้อกาปิยุบทั้งในติดดอกปีคายใส่หาประเทศเซนาธิกาในอาแกะสนองการนโกบาลเจียดหนึ่งจีเนนอมปีโรบอนโกบาลเจียดโลกเกียดจันทร์ธรรมเมียนประสัทธาบนท้ายปีเลยกาจับขลุ่นจนสองไซต์ถึงปีเนนี้กาเซบองเกกรมปงแต่เมียนกาเชื่อเลื่อนโลกบนต่อธาพ
ពីរដ្ឋធានីវ៉ាស៊ីនតោនលោកនៅនាងកញ្ញាសុជាតាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីជាតិ លោកគៀតចន្ទរិទ្ធហៅករណីឃាតកម្មនេះថាជាបទល្មើសព្រហ្មទណ្ឌតាមពីអវិស្រ័យសូមបញ្ជាក់ជូនសម្ដែងសព្វថ្ងៃថាព័ត៌មានដែលបានផ្សព្វផ្សាយហ្នឹងគឺក៏ដូចជាអ្នកនយោបាយមួយចំនួនដែរថាសូមកុំអាលធ្វើការបរិយាយឬទៀងជាប់រឿងបទល្មើសព្រហ្មទណ្ឌហ្នឹងឲ្យចាក់ព័ន្ធទៅរឿងនយោបាយដូចថាគិតតែរឿងនយោបាយទេអញ្ចឹងដែលនាំឲ្យការផ្សាយហ្នឹងវាធ្វើឲ្យការល្អប្រកបក្នុងប្រព័ន្ធ ពីព័ត៌មានតែទៅនឹងបញ្ហានេះដែរមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកំពតលោកយុនផូលីថ្លែងថាជនសង្ស័យទាំងពីរនាក់ម្នាក់ឈ្មោះដួងវណ្ណៈហៅងោលភេទប្រុសអាយុ31ឆ្នាំមានទីលំនៅនៅភូមិបឹងក្រពើសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យនិងម្នាក់ទៀតឈ្មោះស្រីកុនធោភេទប្រុសអាយុ32ឆ្នាំរស់នៅតំបន់បឹងកក់ក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញ ទូយ៉ាងណាក៏ដោយលោកយុនផូលីហៅករណីឃាតកម្មនេះថាជារឿងនយោបាយជនរងគ្រោះគាត់ក៏ជាសកម្មជនមួយរបស់គណៈបច្ចុប្បន្នហើយគាត់ក៏ជាមនុស្សមួយដែលមានប្រជាប្រិយភាពឆ្លងតាមការស្ដាប់ព័ត៌មានរបស់គេដែរអញ្ចឹងឃើញថាហើយណាមួយតែកិននៅក្នុងខេត្តកំពង់ស្ពឺយើងឃើញថាបន្ទាប់ពីការបោះឆ្នោតរាប់ច្រើនខែឃើញថាខេត្តកំពង់ស្ពឺឃើញថាគណៈចិត្តតំនឹងគាត់បាននាំមុខបាននាំមុខអញ្ចឹង ខ្ញុំយល់ថាអានេះគឺជាការគម្រាមកំហែងបំផិតបំភ័យទៅលើអ្នកដែលបានគ្រប់គ្រងទៅលើគណៈបច្ចុប្បន្ននោះពាក់ព័ន្ធនឹងករណីសម្លាប់អ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនេះដែរអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលបានអញ្ជើញទៅចូលរួមមរណៈទុកជាមួយក្រុមគ្រួសារសពកាលពីព្រឹកថ្ងៃទី14ខែសីហាអះអាងថាលោកនឹងជួយរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសារឲ្យខាងតែបាន នៅឯពិធីបុណ្យសពអ្នកជិតខាងរបស់ជនរងគ្រោះនិងប្រជាពលរដ្ឋភូមិស្បែកព្រៀលបានឲ្យដឹងថាលោកសាន់សឿងជាមនុស្សស្លូតបូតប្រកបរបរធ្វើស្រែចំការនិងលក់ដូរបន្តិចបន្តួចនៅផ្ទះជាមួយភរិយារបស់លោកលោកមិនដែលមានទំនាស់ជាមួយអ្នកណាឡើយលោកចូលចិត្តធ្វើបុណ្យទាននិងជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយជារឿយៗលោកតែងនិយាយអំពីអនាគតប្រទេសជាតិ លោកចូលចិត្តស្ដាប់វិទ្យុហើយបើកលឺជាពិសេសគឺវិទ្យុអាស៊ីសេរីខ្ញុំបាទអ៊ុនឈិនវិទ្យុអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញចាស់ជនសង្ស័យទាំងពីរនាក់នោះត្រូវបានគេបញ្ជូនពីខេត្តកំពតទៅខេត្តកំពង់ស្ពឺហើយកាលពីថ្ងៃទី13ខែសីហានៅនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោន បណ្ដាញសង្គម Facebook កំពុងខ្លាចជាទីពេញនិយមសម្រាប់ប្រជាពលរដ្ឋខ្មែរជាពិសេសគឺក្រុមយុវជនក្នុងការចែកចាយព័ត៌មានគំនិតយោបល់រូបភាពខ្សែអាប់សម្លេងនិងវីដេអូទៅឲ្យមិត្តភ័ក្តិដែលប្រើប្រាស់បណ្ដាញនេះតើព័ត៌មានឬឯកសារផ្សេងៗដែលផ្ដល់តាមរយៈសង្គម Facebook អតិថិជនគណៈកម្មការឃុំរៀបចំការបោះឆ្នោតនៅស្រុកប្រាសដាច់ខេត្តព្រៃវែងរងការចាប់ប្រកាន់ថាបានកាត់ប្រាក់ឈ្នួលការងារពីមន្ត្រីក្រមអវត្តរបស់ខ្លួនខណៈដែលពួកគេបានបម្រើការងារក្នុងពេលបោះឆ្នោតត្រូវតាំងតំណាងរាស្ត្រនេតការទី5កាលពីថ្ងៃទី28ខែកក្កដាកន្លងទៅនេះ អតីតបុគ្គលិកគណៈកម្មការឃុំរៀបចំការបោះឆ្នោតបានលើកឡើងថាការកាត់ប្រាក់ឈ្នួលរបស់បុគ្គលិកបម្រើការងារក្នុងការិយាល័យបោះឆ្នោតគឺធ្វើទៅតាមឋានានុក្រមគឺទាបបំផុត5000រៀលទេក្នុងបុគ្គលិកម្នាក់ៗលោកហ៊ុំចម្រើនរាយការណ៍ព័ត៌មាននេះ ការិយាល័យបោះឆ្នោតជ្រើសតាំងសភាតំណាងរាស្ត្រដែលមន្ត្រីគណៈកម្មការឃុំរៀបចំការបោះឆ្នោតកាត់ប្រាក់ឈ្នួលទាំងនោះស្ថិតក្នុងឃុំរាធរស្រុកប្រសិទ្ធខេត្តព្រៃវែងអតីតបុគ្គលិកគណៈកម្មការឃុំរៀបចំការបោះឆ្នោតបានអះអាងថាការកាត់ប្រាក់ឈ្នួលរបស់បុគ្គលិកបម្រើការបោះឆ្នោតពុំមានហេតុផលត្រឹមត្រូវឡើយ លោកថាអ្នកដែលកាត់ប្រាក់ឈ្នួលរបស់បុគ្គលិកទាំងនោះជាមន្ត្រីដែលមានអំណាចក្នុងគណៈកម្មការឃុំរៀបចំការបោះឆ្នោតអតីតជំនួយការបោះឆ្នោតម្នាក់គឺលោកលួងហឿនបម្រើការនៅមណ្ឌលបោះឆ្នោតសាលាបឋមសិក្សាឈ្នះជ័យលើឃុំរាធរមានប្រសាសន៍នៅថ្ងៃទី14សីហាថាគេកាត់ប្រាក់ឈ្នួលភាគច្រើនចាប់ពីបុគ្គលិកបម្រើការងារក្នុងតំណែងប្រធានការិយាល័យបោះឆ្នោតចុះក្រោម
trong mà nẹt cắt phần bỏ cắt tam tu nết tí cứ bật thiên cắt phần bảy phần anh bật thiên cắt phần pal lấy há cắt phần muối chấm nuôi cá tí muối chấm nuôi cá tí pí cắt phần phần hay sập nắp thóc có cắt phần phần này miếng đăng thà có cắt chấm luôn lôi nó vô từ thui đấy bỏ bát nhưng mà đăng không đăng cọt cắt từ thui hay cá để cắt nó cắt khúc cái này nhầm đó rứa có cắt tay chấm vô được cái này bỏ đi bát nhầm dây nhi mục nhầm sập bàn tập pí cái này đấy cứ cắt từng bữa tay bữa tám nít tới cắt từng o mong nhầm sập bàn ní cắt từng o mà tham mà đồ nhầm mà đồ xem xem nhé cắt từng o cướp từng này chạy top từ nương bảy hà ní anhu protein cân nặng cam cà khum riệp chạm cà bọt chanel rì thố thay thá lô cùng bàn đứng chung vinh bảy hà cắt bảy chúa robot bộc lực bọt chanel ní lấy protein cân nặng cam cà riệp chạm cà bọt chanel khai pri vế lục một phán phong hành thả lô cùng miên cô ca chung phu ca cắt bảy chúa robot bộc lực tam một đôi bọt chanel nục lấy còn cái khám bệnh khám lương đặc quan về lương lương cả những anh miền hồi là na đặc tật tạ kỳ thế ở đây và chăm mơ chăm sai chưa mơ và sân chưa miền men thứ ta trong những tạ còn là cam là na đây cũng là phần khẩu trong thì trong mình ăn ở nhà thật vườn viên mình thế tại dân na có đổi à tây tạ bộc lực bầm ra ca nghiệp bọc chân nọt bạn à hàng thá cá bọc chân nọt không sừng cắt cần lòng mốt còn miên ca cắt cả chân nuối pi mình thấy bầm ra ca nghiệp bọc chân nọt nơi ta mình đồ ca ra lại bọc chân nọt đội nhị đá các bậc cha nội chư tăng có phía đầm nàng rèn nịt cao tì phám cao bị ngay tì mà phây bầm bay cả cả đá còn lòng tới nông ca bậc cha nội nỉ nửa không rìa thổ miên ca rìa lại bậc cha nội từng ó chấm nuôn đập bay ca rìa lại nửa miên mình tây bầm ra ca nghi bậc cha nội rồi bọc luôn chấm nuôn chết sập bay nè khi nhom hôm chấm rán bất chịu ta si si rây rây ca bị khai bay về cha lâu nà niên chư tì mệt tây nè bậc cao phổ bó thôi sai đập bằng bẹp phổ phục ปีอ่างกําปิงปุ้ยได้ทัดในขนมสกบันน้ําแถบบัดดําบงบ้านทําได้กับผลบรมอําเภอกาบัดบ้องจํานวนจับตังวิกรมหุ่นระบบกระเรคังตะบงบ้านมกอภิวัฒน์ในตําบลอ่างกําปิงปุ้ยนี้ปัจจุบันปัจจุบันทุนในจุมเป็นตําบลนู้เลิกแต่ได้ตุ่มหุ้มประมาณจะรับเมินให้ตาในอาจมังกอบังการพอบ้านมันตัวดําดังปีกาบันดังเจ้งปีกรมโรงอภิวัฒน์นู้เลยก็บรรทายผู้เก๋บ้านอ่างท้า กรมรงนุ๊กนั่งถ้วยไอ้ควาตักสำรับถ้วยสายจำกาลูกอ่านทิศท้ายเรียกกาประชีพรสได้รู้ในจุ่มเป็นอ่างกับปิงปุ้ยได้สถิตในภูมิต่างงานคมตะกริมสกบานอนขาดบัดตำบองบ้านอ่างโดยไงตีดับบุญใจหาถ้าผู้กอดหนึ่งประชมปีกาบันเดนเจ็งนั่งบัดบองได้สายจำการะบอกกอดโนเปดามินกาอาปีวอดอ่างกับปิงปุ้ยนี่ ประเทศบรอดมาเนี่ยได้รู้เนื้อหมดดมอ่างกับปิงปุ๋ยลูกเข็นโปอายุ30ชั่นน้ำบ้านในเดิมถ่าปัจจุบันกรมหุ่นนี้บ้านจะเพลย์ปอดจมุ่งอ่างนี่ตัวจียานาก็ได้ลูกมันจะตัวดำดังปีกาบันเดนเจนโดยลอยเตะปนตายลูกบรอดมังปีปัญหาอดตึกฟูสไลด์ได้เรียงรอยชั่นน้ำก่อนอายฟูสไลด์แต่งปรางหนึ่งบัวซ่าได้ยกประพบตึกปีอ่างกับปิงปุ๋ยนี่จากนั้นเวลาเดิมที่โคตรจังเตอร์กาปจ่าตึกหนึ่งชั่ว ลูกขึ้นโปมาเมื่อเจ้าทาปจีบรอดเนินมอนนี้ตัวจำนายลอยกรมหุ่นจิตโนในกาบักตึกฟูสไลสรอบตุตามปฏิใดใดปจีบรอดมาเนี่ยมาเนี่ยมิ้นโนปีใดกรมโรงบอกกรมหุ่นกุเรนี้เธอรู้โนปีดอกเลยขมุก จำนายเนี่ยได้รู้ในภูมิต่างงานสถิตโลกบายอ่างกับปิงปุยนี่ได้โลกวันราบานอ่างถ้าปิจิปรสเนตีนุดมรอยอจูรุมนุคนงปรปวนปราปราตึกได้สต็อกตึกนุคนงอ่างกับปิงปุยนี่หายปิจิปรสเตอร์จำนายเลเซวากัมปราปราตึกบนไทม์เรื่องนี้ปิจิปรสมาเนตีลุกรอมเริ่มอายุ50ปีชั้นน้ำบ้านในดังถ้าโลกมันยุลอมปีเอาไว้ได้หาทากาอาปีวัดเลย ก็ไอ้ยมเจ้ายวนเจ้าเจ๊ะนะคือหาเป็นวัดเจ้าเอาหรือสิ่งใดมาไม่ใช่ยวนเวลาอยู่เมืองที่เนี่ยท้องที่เนี่ยท้องวิเศษมาเยื่อทาเวมก้าตัวเกินที่เนี่ยท้องจะทาเวก้ามาได้อาบิบวัดหนึ่งอย่างเงี้ยมาเยื่อต้องไปช่างกันมาตัวเกินเนี่ยดังน้ำวิจุอาซีสไรมันอาจเจ็บโตเนี่ยกรุบกรองกรมรองอาบิบวัดนิบันไลน์นุทไงที่ดับบุญใจหาปนตายปนพบปีเนี่ยเธอกาขนมกรมรองบ้านในเดิมถ้า กรมโรงนี้หาทางกรมโรงอาภิวัตน์ตึงมงคลบรีได้ตรึกสดานจิตประลายปวงริพลื้อได้บรรทอนโรดอ่างกับปิงปุยนี้ได้มีจำง่ายเจ็ดมาภัยกิโลเมตรกรมโรงนี้บ้านปะปอไปเจียบรอดมือจำนวนได้ร่วนในจงเป็นอย่างนี้อภิมาสระบันนอนโลกอวยบุญจอยมีภาษาทากาสนาอ่างกับปิงปุยนี้จีกรมโรงจำนวยอภิวัตน์ระบอกกรมหุ่นหมอกปีปฏิกรเรขังทบงได้บ้านจับดามสนาอ่างนี้จับทางปีจงชนะปีปอนดับปีให้กรูนุ่มจอบในชนะปีปอนดับปรำ ลูกบัญเจ้าท่าปัจจุบันกระทรวงนึงเนี่ยได้เปรียบบอลกับวงศึกษาอัมพีพอปะบอลในนี้หนึ่งซองสมนองลือปิจิบรสได้รู้ในจงบุญอย่างนี้
ក្រុមហ៊ុនសាធារណៈនឹងឲ្យដំមានដល់ឲ្យបាក់ព្រះចាំសន្សាថានទីណាចាំរេការជូនឲ្យដំមកបាល់ខាជូនទីទាំងទាំងទឹកឲ្យបាក់ព្រះឡាលោកអង្គមិនជួយមានប្រសាសន៍បន្ថែមថានៅពេលដែលអាងនេះត្រូវបានស្ដារឡើងវិញជាស្ថាពរប្រជាពលរដ្ឋដែលរស់នៅជុំវិញអាងនេះអាចប្រើប្រាស់ទឹកនេះបានតាមរយៈការបង្កើតជាសមាគមប្រើប្រាស់ទឹកអាងកំពេញពួយនិងមានបង់ថាវិការមួយចំនួនសម្រាប់ការថែរក្សាអាងស្តុកទឹកនេះ អាងកំពេញពួយមានជម្រៅប្រមាណ 600 ម៉ែត្រនិងមានទំហំជិត 2000 ម៉ែត្រការ៉េដែលអាចស្តុកទឹកប្រមាណជាង 100 លានម៉ែត្រគីបសម្រាប់ប្រជាពលរដ្ឋនៅជុំវិញអាងនេះអាចធ្វើស្រែនៅរដូវប្រាំងបានខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តបាត់ដំបង រីឯមជ្ឈមណ្ឌលសិទ្ធិមនុស្សសម្ដែងការព្រួយបារម្បណ៍បន្ទាប់ពីមានសេចក្តីរាយការណ៍ថាមានការគម្រាមកំហែងនិងបណ្ដឹងចេញដោយបង្ខំទៅលើប្រជាពលរដ្ឋដែលមានវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនក្នុងខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាក្រោយការបោះឆ្នោតលោកយ៉ាងសុខហ៊ីមមានសេចក្តីរាយការណ៍មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅថ្ងៃទី 14 សីហា បានចេញសេចក្តីថ្លែងការណ៍បញ្ជាក់ជំវិញសញ្ញានៃការបណ្ដឹងចេញដោយបង្ខំដែលបានកើតឡើងជាថ្មីភ្លាមៗបន្ទាប់ពីការបោះឆ្នោតជាតិនិងការដោះស្រាយវិវាទដីធ្លីដែលបានសន្យាដោយគណៈបកនានាក្នុងកំឡុងយុទ្ធនាការបោះឆ្នោតនៅពេលដែលរដ្ឋាភិបាលថ្មីត្រូវបានបង្កើតឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាមិនលើសពី 5 ថ្ងៃទី 14 សីហាដែលគណៈបកនានាក្នុងកំឡុងយុទ្ធនាការបោះឆ្នោតនៅពេលដែលរដ្ឋាភិបាលថ្មីត្រូវបានបង្កើតឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាមិនលើសពី 5 ថ្ងៃផងបន្ទាប់ពីការបោះឆ្នោតជាតិអ្នកតំណាងរបស់កាកស្កមម្នាក់ដែលដីរបស់គាត់កាន់កាប់ពាក់ព័ន្ធនឹងកន្លែងធ្វើមូលដ្ឋានយោធារបាយការណ៍ពីខេត្តកោះកុងពាក់ព័ន្ធនឹងអាជ្ញាធរមូលដ្ឋានមានគម
ដែលបានរងការព្រមានថានឹងមិនដេញពួកគាត់ចេញពីភូមិនឹងដកកម្មសិទ្ធិពីពួកគាត់មកវិញជាទនកម្មដែលពួកគាត់បោះឆ្នោតឲ្យគណៈបកប្រឆាំងនឹងរបាយការណ៍ពីរដ្ឋាភិបាលភ្នំពេញជុំវិញក្រុមសន្តិសុខរបស់ក្រុមហ៊ុនខុនសៀអ៊ីមផតអេកស្ផតបានវាយកំទេចសម្ភារៈរបស់ស្ត្រីអ្នកលក់បាយម្នាក់ដោយសារតែគាត់បដិសេធទទួលយកសំណងមួយម៉ឺន៥ពាន់ដុល្លារពីក្រុមហ៊ុនដើម្បីឲ្យគ្រួសាររបស់គាត់ចាកចេញពីផ្ទះនឹងដី មន្ត្រីសម្របសម្រួលកម្មវិធីកំណែទម្រង់ដីធ្លីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាគណៈកម្មការដោះស្រាយវិវាទដីធ្លីដែលរដ្ឋាភិបាលបានបង្កើតឡើងមិនសូវមានប្រសិទ្ធភាពក្នុងការដោះស្រាយបញ្ហាវិវាទដីធ្លីនៅឡើយទេដោយសារតែពួកគេរុញមិនទុកដោះស្រាយបញ្ហាឲ្យគ្នាទៅវិញទៅមកបើសិនជាមានពាក្យបណ្ដឹងពីវិជាពលរដ្ឋពាក់ព័ន្ធវិវាទដីធ្លីរវាងក្រុមហ៊ុនឬមានអំណាចទីជឿរ
ហើយគាត់បញ្ជូនមកថ្នាក់ខេត្តហើយថ្នាក់ខេត្តហ្នឹងគឺចឹងដែរនៅពេលដែលមានការតវ៉ាឬមួយក៏មានការសួរនាំអីទៅកថាគួរសមត្ថភាពគាត់ក៏រុញមកខាងថ្នាក់ជាតិបាទដល់ឡើងមកថ្នាក់ជាតិហ្នឹងទៅជាពលរដ្ឋហ្នឹងគាត់តាមមកដល់ថ្នាក់ជាតិទៅទៀតដល់អញ្ចឹងទៅខាងឥឡូវគេនឹងធ្វើលិខិតហ្នឹងបញ្ជូនទៅថ្នាក់ខេត្តវិញហើយ យើងបើតាមខ្ញុំក៏សម្គាល់ឃើញមកគឺថាកិច្ចច្រើនគឺថាគរុនដាក់គ្នាទៅវិញទៅមកណាពុទ្ធុអសីស្រីមិនអាចតាក់ទងសូមការធ្វើអធិប្បាយពីមន្ត្រីគណៈកម្មការដោះស្រាយវិវាទដីធ្លីថ្នាក់ជាតិបានទេនៅរុស្ស៊ីថ្ងៃទី14សីហានេះសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានអំពាវនាវដល់រដ្ឋាភិបាលបច្ចុប្បន្នចាត់វិធានការមានប្រសិទ្ធភាពទប់ស្កាត់ការរំលោភទាំងអស់នោះនិងត្រូវយកចិត្តទុកដា
ចាសលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលជម្រាបជូនដល់នាងខ្ញុំម៉ៅសុធានីសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៅក្នុងកាផ្សាយរបស់យើងនាពេលបន្តិចទៀត ចូលនៅនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីករាយមួយចំនួនទៀតស្ដីអំពីបណ្ដាញសង្គម Facebook កំពុងខ្លាចជាទីកន្លែងវាប្រហារពាក្យសម្ដីគ្នាក្រោយការបោះឆ្នោតសភាសាលាស្ដីអំពីការលើកកម្ពស់សុខភាពសហគមន៍និងបញ្ហាខ្វះទឹកស្អាតទៅកម្ពុជា
ចាស់ស្ថានភាពរស់នៅរបស់ពលរដ្ឋដែលប្រកបមុខរបរខ្នាតតូចរកស៊ីកັບអូសលក់និងឈៀងដំដៃធ្វើកំបិតជាដើមនៅតាមភូមិឃុំក្នុងខេត្តបាត់ដំបងប្រជាប្រដ្ឋជាច្រើនគួរសារនៅខេត្តបរសៃហនុនាំគ្នាយកសំណល់សម្បកសត្វសមុទ្រកែច្នៃធ្វើជាគ្រឿងលម្អឬវត្ថុអនុស្សាវរីយ៍សម្រាប់លក់ឲ្យភ្ញៀវទេសចរហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបន្តិចសូមជម្រាបលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះដោយមេត្រីសេចក្តីរាយការណ៍ពិសដារ ចាប់បណ្ដាញសង្គម Facebook កំពុងខ្លាចជាទីពេញនិយមសម្រាប់ប្រជាប្រដ្ឋខ្មែរជាពិសេសក្រុមយុវជនយកបល់រូបភាពខ្សែអត្តសម្លេងនិងវីដេអូត្រូវបានចែកចាយពាសពេញបណ្ដាញសង្គម Facebook នេះដើម្បីផ្ដល់ទៅឲ្យមិត្តភ័ក្ដិរបស់ពួកគេនៅទន្ទឹមនេះដែរបណ្ដាញសង្គម Facebook ក៏បានខ្លាចជាសមរភូមិថ្មីមួយនៃការវាយប្រហារពាក្យសម្ដីបញ្ចាចបញ្ចាដាក់គ្នានៅមុននិងក្រោយការបោះឆ្នោតជាពិសេសគឺក្រោយការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ន ចារលោកយ៉ងច័ន្ទរាជួនសេចក្តីរាយការណ៍អំពីរឿងនេះការរីកចម្រើននៃបច្ចេកវិទ្យាបានធ្វើឲ្យសង្គមមនុស្សមានការផ្លាស់ប្តូរកាន់តែខ្លាំងសប្តាហ៍នេះក្រៅពីប្រព័ន្ធផ្សព្វផ្សាយចម្បងមានទូរទស្សន៍វិទ្យុនិងកាសែតជាដើមនោះបណ្ដាញសង្គម Facebook កំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់និងចែករំលែកព័ត៌មានដល់សាធារណជនពិសេសអ្នកប្រើប្រាស់បណ្ដាញថ្មីនេះដំបូងឡើយអ្នកប្រើប្រាស់ Facebook នៅកម្ពុជា ប្រើប្រាស់បណ្ដាញថ្មីនេះក្នុងគោលបំណងបង្កើនការទំនាក់ទំនងនិងចែករំលែកភាពសប្បាយរីករាយជាមួយគ្នាជាបន្តបន្ទាប់មានក្រុមហ៊ុននិងអ្នកជំនួយមួយចំនួនបានចាប់ផ្ដើមប្រើប្រាស់ Facebook ដើម្បីឃោសនាផលិតផលឬសេវាកម្មរបស់ខ្លួនដោយសម្លឹងឃើញពីអត្ថប្រយោជន៍ដ៏ច្រើនដែលអាចទាញយកពី Facebook ក្រុមហ៊ុនសហគ្រាសស្ថាប័នព័ត៌មានស្ថាប័នរដ្ឋនិងសាធារណជនមួយចំនួន ក៏បានបង្កើត ទំព័រ Facebook ផ្ទាល់ខ្លួនដើម្បីប្រមូលនិងចែកចាយព័ត៌មានទៅតាមអ្វីដែលគេចង់បាន យ៉ាងណាមិញ ស្របពេលដែលការប្រើប្រាស់ Facebook នៅកម្ពុជាមានការកើនឡើងយ៉ាងច្រើនលើសលប់នោះ ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី 5 ក៏បានមកដល់ ដែលធ្វើឲ្យអ្នកប្រើប្រាស់ភាគច្រើនបានងាកមកចាប់អារម្មណ៍នឹងប្រើប្រាស់វាក្នុងគោលបំណងនយោបាយវិញ យុបល់ រូបភាព ខ្សែអត្តសម្លេងនិងវីដេអូផ្សេងៗដែលជាចេតនានយោបាយក៏ត្រូវបានបង្ហោះពីពេញ Facebook ហើយបន្ថែមពីលើនេះវាក៏បានក្លាយជាវេទិកានៃការឆ្លើយឆ្លងគ្នារវាងអ្នកគ្រប់គ្រងគណៈបកនយោបាយធំៗនៅកម្ពុជានៅមុនពេលបោះឆ្នោតបណ្ដាញសង្គមថ្មីនេះជាទីលាននៃការប្រជែងរកសម្លេងឆ្នោតដោយគណៈបកនយោបាយបានប្រើប្រាស់វាជាប្រព័ន្ធផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនប៉ុន្តែក្រោយការបោះឆ្នោតនិងការប្រកាសលទ្ធផលដ៏ជំរងចម្រាស់ដែលគណៈបកប្រឆាំងប្រកាសមិនទទួលស្គាល់លទ្ធផលនោះ Facebook បានក្លាយជាកន្លែងវាយប្រហារពាក្យសម្ដីគ្នារវាងអ្នកមាននិន្នាការទៅរកគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិទៅវិញ ទំព័រ Facebook ដែលគាំទ្រគណៈបកប្រជាជនមួយឈ្មោះទស្សនៈកូនខ្មែរបានបង្ហោះនិងចែកបន្តរូបភាពជាច្រើនដែលមានចេតនាវាយប្រហារគណៈបកសង្គ្រោះជាតិ ក្នុងចំណោមរូបភាពទាំងនោះមានរូបភាពមួយសន្លឹកដែលគេយករូបលោកសំរង្ស៊ីប្រធានគណៈបកមកកែច្នៃឲ្យដាក់ទន្ទឹមនឹងពាក្យថាចំណុចទាំងបីដែលមិនគួរទុកចិត្តលោកសំរង្ស៊ីគឺលោកតែងតែរត់ចោលស្រុកភពភោកុហកគ្មានការពិតនិងមានគំនិតចងគំនុំនឹងមង្ហោឈាមបន្ថែមពីលើនេះទំព័រទស្សនៈកូនខ្មែរក៏បានបង្ហោះខ្សែវីដេអូមួយដែលមានលក្ខណៈកំប្លែងតែវាប្រហាចំតែម្ដងទៅលើលោកសំរង្ស៊ី រាងស៊ីជាវ័យក្រៅពីសក្តីអត់អាញញញុំអត់ចេះទៀតអសាមគ្គីកង្វងចង់ឲ្យលិចលំមកអួតសង្គ្រោះរាងស៊ីជាវ័យហាសកាមកៅអីតែខ្លួនអត់ឈ្មោះកៅអីសែនក្តៅមេបកសង្គ្រោះគ្មានពាក្យពិរោះចិត្តតែញញុំបាទនេះជាសម្លេងដើមនៃវីដេអូកំប្លែងនោះ ចំណែកអ្នកគាំទ្រគណៈបកសង្គ្រោះជាតិវិញក៏បានធ្វើការវាយប្រហារគណៈបកប្រជាជនកម្ពុជានិងថ្នាក់ដឹកនាំគណៈបកនោះលើបណ្ដាញថ្មីនេះផងដែរទំព័រ Facebook មួយដែលមានឈ្មោះថាខ្មែរ Social Media បានបង្ហោះរូបភាពមួយសន្លឹកដែលភ្ជាប់នឹងរូបថតនិងស្លាកសញ្ញាគណៈបកប្រជាជនកម្ពុជាអមទៅដោយវោហារសាររិះគន់ចំចំចំពោះការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថារាជរដ្ឋាភិបាលរបស់លោកធ្វើឲ្យប្រជាពលរដ្ឋឃ្លានខ្លៅនិងខ្លោចដើម្បីងាយស្រួលក្នុងការគ្រប់គ្រង រូបភាពនេះបានបញ្ជាក់ថារដ្ឋាភិបាលធ្វើឲ្យពលរដ្ឋឃ្លានដោយសារតែមានអំពើពុករលួយ
ធ្វើឲ្យខ្លះដោយសារតែគុណភាពអប់រំទាបគ្រប់គ្រងប្រព័ន្ធព័ត៌មានតែម្នាក់ឯងនិងការបំផន់ការពិតចំពោះគូប្រជែងនយោបាយលោកបំបែកបំបាក់ដើម្បីទ្រុតត្រាហើយលោកពង្រឹងអំណាចតាមរយៈការចងសម្ព័ន្ធមង្គលការកូនប្រុសស្រីមិនខុសពីទំព័រ Facebook ដែលគ្រប់គ្រងគណៈបកប្រជាជនទេទំព័រដែលមាននិន្នាការទៅរកគណៈបកសង្គ្រោះជាតិក៏បានបង្ហោះវីដេអូដែលសម្ដែងពីឆន្ទៈរបស់ខ្លួនផងដែរ ខ្មែរអើយក្រោកឡើងកូនខ្មែរអើយតស៊ូលើកទឹកដីអង្គរនៃយើងឲ្យសូមឲ្យការគុណខ្មែរអើយក្រោកឡើងកូនខ្មែរអើយតស៊ូយើងមិនត្រូវចាំយូរឡើងទៅគួរដៃគេជួយជាទៀតឲ្យបានបាទបាត់ចម្រៀងនេះមានចំណងជើងថាកូនខ្មែរក្រោកឡើង ទំព័រ Facebook ដែលសកម្មក្នុងការគាំទ្រគណៈបកសង្គ្រោះជាតិនិងវាយប្រហារគណៈបកប្រជាជនកម្ពុជាមានដូចជា I Love Cambodia Hot News, Khmer Media, The Cambodia Photography Hot News, Manora Khmer, ទស្សនយុវជន Khmer, Dejokoy, សំឡេងជាតិនិង Khmer សវណ្ណភូមិជាដើម ដោយ ឡាយ ទំព័រដែលគាំទ្រគណៈបកប្រជាជនកម្ពុជា ហាវាយប្រហារគណៈបកសង្គ្រោះជាតិវិញ មានដូចជា ផែ សវណ្ណរដ្ឋ, ទស្សនកូន Khmer សន្តិភាពខ្មែរនិងចន្ទនសុកជាដើមតើតើនឹងបញ្ហានេះដែរប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនសមិទ្ធិបានបញ្ជាក់ថាការរិះគន់ឬវាយប្រហារតាម Facebook ជាសិទ្ធិរបស់អ្នកប្រើប្រាស់ក៏ប៉ុន្តែពួកគេអាចនឹងប្រឈមមុខនឹងបញ្ហាផ្លូវច្បាប់បើសិនជាអ្វីដែលគេបញ្ចេញនោះមិនមែនជាការពិតវាជាសេរីភាពហើយ ប៉ុន្តែប្រសិនណាបើគាត់ធ្វើខុសគឺវានឹងធ្វើឲ្យគាត់មានទោសជារួចទៀតហើយមិនប្រសិទ្ធិខុសមានទោសធ្វើបិទឈឺខុសមានទោសធ្វើទូរទស្សន៍ខុសមានទោសហើយបង្ហោះ Facebook ខុសមួយខ្លួនហ្នឹងវាអត់ទៅរួចទេលោកបានបន្តទៀតថាអ្នកដែលប្រើប្រាស់ Facebook ឬក៏ថាគេគបបីពិចារណាដោយខ្លួនឯងអំពីបញ្ហាផ្លូវច្បាប់និងសិលធម៌ដែលគេអាចយកក្រមសិលធម៌អ្នកសារព័ត៌មានមកប្រប្រាស់បាន បាទសម្រាប់ជិះគប់នៅក្រោមឆាកប្រមាណណាគប់ប្រមាណថាមានបញ្ហាមួយនោះចាក់អាមនុស្សឲ្យធ្វើគឺបញ្ហាហ្នឹងក៏គួរតែមានការបដិបត្តិត្រឹមមួយក៏អ្នកនៅឯងគាត់ធ្វើដោយឯករាជ្យរបស់គាត់ក៏គួរតែមិត្តភក្តិទាំងអស់ហ្នឹងតែអ្នកដែលលើ Facebook ចង់បញ្ជូនសារឬកំណត់មួយច្បាប់ទៅដល់អ្នកតែ ខ្លឹមសារនៃក្រុមសិលធម៌សំខាន់ៗដែលអ្នកប្រើប្រាស់ Facebook ក្នុងគោលបំណងនយោបាយអាចអនុវត្តបានមានដូចជាផ្សព្វផ្សាយតែព័ត៌មានពិតនិងត្រឹមត្រូវមិនបំភ្លៃមិនត្រូវផ្សព្វផ្សាយព័ត៌មានណាដែលរំលោភលើសិទ្ធិបុគ្គលគោរពសិទ្ធិរបស់ពលរដ្ឋនិងសិទ្ធិបុគ្គលស្របតាមគោលការណ៍ច្បាប់និងជាពិសេសកុំចែកផ្សាយព័ត៌មានណាដែលមានលក្ខណៈញុះញង់មូលបង្កាច់ឬបំភ្លៃការពិតដែលនាំទៅរកចលាចលសង្គមនិងប្រទេសជាតិ ទោះបីជានៅកម្ពុជាមិនទាន់មានករណីដាក់ទោសទណ្ឌដល់អ្នកប្រព្រឹត្តហ្វេសប៊ុកដែលវាយប្រហារឬជេរប្រមាថអ្នកដទៃក្តីមុននឹងបញ្ចេញឬចែកចាយព័ត៌មានណាមួយអ្នកប្រព្រឹត្តទាំងឡាយគប្បីចងចាំនៅគោលការណ៍ច្បាប់ដែលសំខាន់បំផុតរួមមានទី 1 អ្នកជាពលរដ្ឋស្ថិតក្រោមច្បាប់របស់ប្រទេសទី 2 បតបរិហាកេបតនិយាយមូលបង្កាច់និងបតបង្ខូចកេរ្តិ៍ឈ្មោះទី 3 បតបំពានលើអង្គព្រះមហាក្សត្រខ្ញុំ យងចន្ទរា វិទ្យុ អេស៊ីសេរី ភ្នំពេញ ចំណុចនានាជាទីមេត្រីនៅប្រទេសកម្ពុជាបញ្ហាខ្វះទឹកស្អាតប្រើប្រាស់គឺជាកត្តាដែលនាំឲ្យប្រជាពលរដ្ឋប្រឈមនឹងបញ្ហាសុខភាពជាពិសេសគឺអ្នកដែលរស់នៅតាមជាយក្រុងនិងតាមជនបទ តំណងបញ្ហានេះមន្ត្រីអង្គការក្រៅរដ្ឋាភិបាលចំនួនបានជួបរួមនៅក្នុងសិក្ខាសាលាមួយស្តីអំពីការលើកកម្ពស់សុខភាពសហគមន៍តាមរយៈអង្គការធ្វើការងារនៅតាមមូលដ្ឋាននៅខេត្តពោធិ៍សាត់ចាន់លោកចិនជេថាមានសេចក្តីរាយការណ៍ព័ត៌មាននេះ ប្រជាពលរដ្ឋខ្មែរភាគច្រើននៅពុំទាន់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការទទួលយកទឹកស្អាតទៅប្រើប្រាស់នៅឡើយហើយផែនការអភិវឌ្ឍវិស័យទឹកស្អាតនៅជនបទរបស់ក្រសួងអភិវឌ្ឍជនបទនៅឆ្នាំ 2010ដល់ឆ្នាំ 2015ប្រជាពលរដ្ឋនៅទូទាំងប្រទេសនឹងទទួលបានទឹកស្អាតប្រើប្រាស់ចំនួន 38%
ក៏ប៉ុន្តែគោលដៅនេះអាចសម្រេចបានឬយ៉ាងណានោះអាស្រ័យលើសកម្មភាពរបស់ក្រសួងរួមសហការជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលជាច្រើនទៀតនេះជាការថ្លែងរបស់អង្គការ ប្រធានមជ្ឈមណ្ឌលបណ្ដុះបណ្ដាជំនាញទឹកស្អាតលោកអង្គគន្ធាមានប្រសាសន៍ថាទិសដៅដែលក្រសួងអភិវឌ្ឍជនបទបានដាក់នោះគឺអាចនឹងសម្រេចបានក៏ប៉ុន្តែនៅតាមតំបន់ដាច់ស្រយាលមួយចំនួនមានការលំបាកក្នុងការបញ្ជ្រាបចំណេះដឹងនិងផ្លាស់ប្ដូរឥរិយាបថរបស់ប្រជាពលរដ្ឋ តាមរយៈព័ត៌មានដែលយើងទទួលបានពីអង្គការបណ្ដាអង្គការមួយចំនួនដែលបត់ធ្វើការនៅតាមសហគមន៍ឃើញថាពេជ្រជនភ័យច្រើនពុំទាន់មានលទ្ធភាពនឹងឈានទៅរកទឹកស្អាតប្រើប្រាស់ប៉ុន្តែបច្ចុប្បន្ននេះកំពុងតែដំណើរការហើយដើម្បីធ្វើម៉េចឲ្យគាត់មានទឹកស្អាតប្រើប្រាស់និងមានចំណេះដឹងតាមរយៈអង្គការដែលធ្វើការនៅសហគមន៍នេះលោកអង្គគន្ធាបញ្ជាក់ថាតាមការអង្កេតផ្ទាល់របស់លោកនៅខេត្តពោធិ៍សាត់មានសហគមន៍មួយចំនួនមិនបានយ
bàl mùi châm nuôn. Mình toàn miên châm nạc đăng châu trẻ, khăn ông kẹp sọp xài bò đầm miên, đo xa cũng đầy ấm phí tật sản. Chịp xe xa cung nó có nông đồng bọn đồng bọn dưỡng quạt quạt cả vô nắng ẩm bị tực xác ở phê khác có quạt ớt miên là tập kia tàu rô tực xác nó lại là bạn chứng dùng tam cô ca đồng bọn dưỡng có đôi chìa mà xa chung mùi đấy thì dường chấp đào phơi ca nghiên ích thì muốn dường co sang xa mặt tập kia tàu lơ bọc của lực ông ca mạnh mẽ ở rõ thạp bí bá cầm hôn ảy kích chún xa hạ cung nâng rõ thạp bí bá xa đây ẩm bị cầm bị tực xác nâng Lộp bằng tòa thá, nếu thả cùng chư tiêu rùng, khăn ông thằng cát rồi liếp, còn phô sát, đã miễn bởi chìa bộ rõt chiêng bì rồi cửa xa, cầm bông khoa tật xa pra, nơi trong khai giới hà ní. Ông ca TWA nâng ông ca chế rập hiệp Campuchia, nâng bác về ọp rùm xa đầy ẩm bì, ca pra tật xa. Prom tiếng ạc đồ vót cam vị thi tật xa mùi chùm nuôn tiếp, đối chìa ca bắt đo thôn chùm rọt, nâng bông côn ảnh mai chìa đàm. Nói đám khai các đá trên năm 2017, rõ thạp hị bà chụp bốn, bán phát đó chùm nuôn 36 liên đô la ra rõ Amerik. Một Campuchia đám bày áp hị vọt lờ vị sai chùm nuôn phí, cứ vị sai tật sát nâng ca ọp rùm. Nóng nốt, tật prác chiêng 37 liên đô la, trâu bàn dọc tật prác nông vị sai tật sát, nông nông khai chùm nuôn phí, cứ khát bát đầm bón nâng khát cùng phong chạm. Tạm rời dạ chùm nuôn ní, rõ thạp hị bà chụp bốn sân khâm thả, rõ chìa bò rõt nông khai tiền phí, nâng tật tuốt bàn tật sát pra ប្រាក់រហូតដល់84%នៅឆ្នាំ2019ខណៈដែលនៅខេត្តកំពង់ចាមបច្ចុប្បន្នមានអ្នកប្រើប្រាស់ទឹកស្អាតចំនួន30%នៅខេត្តបាត់ដំបងចំនួន31%មន្ត្រីអង្គការជួយជនចាស់ជរាកម្ពុជានិងជាសិក្ខាកាមម្នាក់មកពីខេត្តបាត់ដំបងអ្នកត្រីប៊ុនសំពៅមានប្រសាសន៍ថាក្រោយពីទទួលបានចំណេះដឹងបន្ថែមទាក់ទងទៅនឹងអនាម័យនិងការប្រើប្រាស់ទឹកស្អាតពីសិក្ខាសាលានេះអ្នកស្រីនឹងបញ្ជ្រាបចំណេះដឹងដែលទទួលបានដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យគាត់យល់ដឹងអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការប្រើប្រាស់ទឹកគ្រូមានបញ្ហាច្រើនសម្រាប់ពួកគាត់ដែលប្រើប្រាស់ទឹកគេថាការប្រើប្រាស់ទឹកគាត់ស្មានទៅលើទឹកភ្លៀងគាត់គិតថាទឹកភ្លៀងនឹងជាទឹកល្អសម្រាប់ពួកគាត់តែទៅទៅវិញបើដែលយើងបានរៀនសូត្រគឺមិនមែនទេចំណែកឯមន្ត្រីអង្គការរាជឆានិងជាសិក្ខាកាមម្នាក់ទៀតមកពីរាជធានីភ្នំពេញលោកអិតថនមានប្រសាសន៍ថាឆ្លងតាមវគ្គបណ្ដុះបណ្ដាលនេះលោកបានមើលឃើញពីចំណុចល្អល្អជាច្រើនសម្រាប់បុគ្គលិកអង្គការនានាយកទៅអប់រំនិងផ្សព្វផ្សាយបន្តដល់សហគមន៍បាទនៅក្នុងអង្គការរាជការរបស់យើងយើងមានគម្រោងអនុវត្តកម្មវិធីទឹកស្អាតតាមបណ្ដាខេត្តមួយចំនួនរបស់អង្គការហើយយើងគិតថាយើងនឹងយកនៅអ្វីដែលយើងទទួលបាននៅក្នុងវគ្គនេះជាពិសេសវាបទពិសោធន៍ងាយស្រួលដែលយើងសម្រាប់ធ្វើជាមួយសហគមន៍យកទៅធ្វើនៅក្នុងសហគមន៍ដែលអង្គការរាជការរបស់យើងបាននឹងកំពុងធ្វើតើតើនឹងបញ្ហានេះអ្នកវិភាគនឹងស្រាវជ្រាវផ្នែកការអភិវឌ្ឍសង្គមលោកកែមលៃមានប្រសាសន៍ថាបញ្ហាទឹកស្អាតនៅកម្ពុជានាពេលបច្ចុប្បន្នមានភាពល្អប្រសើរច្រើនហើយលោកបញ្ជាក់ថាក្រសួងអភិវឌ្ឍជនបទគួរតែរួមសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាដើម្បីផ្តល់ទឹកស្អាតដល់កុមារនិងមនុស្សពេញវ័យនៅតាមសាលារៀនមួយផ្នែកដែរទើបប្រសើរ
ការប្រើប្រាស់ទឹកអនាម័យហើយនឹងទឹកស្អាតខ្ញុំគិតថាมันជាបញ្ហាអីទេដល់តាមផ្ទះណាអាចបដោតតែតាមសាលារៀនវិញមកពីព្រោះក្មេងដែលទៅរៀននៅសាលាក៏បានដាក់ទឹកទៅទេហើយភាគរយនៃសាលាដែលមានទឹកស្អាតប្រហែលហ្នឹងតែចាស់30%ទេលោកកែមលៃបន្តថាហេតុផលមួយធំជាងបញ្ហាទឹកស្អាតទៀតនោះគឺបញ្ហាបង្គន់អនាម័យនៅតាមជនបទនិងសាលារៀនដូច្នេះប្រសិនបើក្រសួងនិងស្ថាប័នពាក់ព័ន្ធអាចដោះស្រាយបញ្ហានេះបាននោះអត្រាបោះបង់សាលារៀនរបស់សិស្សស្រីនឹងត្រូវបានកាត់បន្ថយអង្គការសុខភាពពិភពលោក WHO និងអង្គការ UNICEF បានចេញផ្សាយព័ត៌មានរបស់ខ្លួនមួយកាលពីដើមខែមេសាឆ្នាំ2013ដោយបញ្ជាក់ថាផែនការសកម្មភាពជាសកលរបស់ខ្លួនស្ដីអំពីអនាម័យនិងទឹកស្អាតបានជួយសង្គ្រោះជីវិតកុមារជាង2លាននាក់ក្នុងមួយឆ្នាំពីការស្លាប់ដោយជំងឺរលាកផ្លូវដង្ហើមនិងជំងឺរាគខ្ញុំបាទចិនជេថាវត្ថុអាទិសេរីធ្វើសេក្រារីការពីខេត្តពោធិ៍សាត ចលនានាងជាទីមេត្រីការប្រកបមុខរបរខ្នាតតូចគឺជាមុខរបរមួយសម្រាប់ចិញ្ចឹមជីវិតពីមួយថ្ងៃសម្រាប់មួយថ្ងៃអ្នកប្រកបរបរខ្នាតតូចទាំងនោះដូចជាការកាប់អុសលក់ជាងដំដែកធ្វើកំបិតនិងអ្នកដកក្រែលក់តាមភូមិឃុំជាដើមអ្នកប្រកបរបរចិញ្ចឹមជីវិតខ្នាតតូចមួយចំនួននៅខេត្តបាត់ដំបងបានអះអាងថាមុខរបរទាំងនេះត្រូវចំណាយពេលនិងកម្លាំងច្រើននិងបានកម្រៃតិចក៏ប៉ុន្តែបច្ចុប្បន្នអ្នកភូមិបានបោះបង់ស្ទើរតែទាំងស្រុងហើយទៅស្វែងរកការងារធ្វើនៅតំបន់ផ្សេងឬទៅចំណាក់ស្រុកនៅបរទេសក៏ប៉ុន្តែមានអ្នកភូមិខ្លះយល់ថាទោះជាមានការលំបាកខ្លាំងប៉ុន្តែការងារនេះបានរស់នៅជួបជុំគ្រួសារប្រសើរជាងការធ្វើចំណាក់ស្រុកទៅរកការងារនៅបរទេសដែលរងការកេងប្រវ័ញ្ចគ្រប់បែបយ៉ាងពីសំណាក់ថៅកែលោកអានធីថារីកាអំពីរឿងនេះពីខេត្តបាត់ដំបងស្របពេលដែលប្រជាពលរដ្ឋនិងអាជីវករកំពុងព្រួយបារម្ភពីភាពវឹកវរនៅក្នុងប្រទេសនៅពេលដែលស្ថានភាពនយោបាយកម្ពុជាមានភាពមិនច្បាស់លាស់ក្នុងការបង្ការរដ្ឋាភិបាលដឹកនាំប្រទេសប៉ុន្តែអ្នកប្រកបរបរតូចៗមួយចំនួនខិតខំធ្វើការមួយថ្ងៃដើម្បីរស់បានមួយថ្ងៃដោយមិនខ្វល់ពីបញ្ហានយោបាយឡើយលោកអំប្រុសតុងលេងអាយុ61ឆ្នាំកំពុងកាប់អុសនៅក្រោមកម្ដៅថ្ងៃនៅភូមិទួលតាឯកក្នុងស្រុកបាត់ដំបងសពថ្ងៃគាត់អាចរស់បាន2អ្នកប្តីប្រពន្ធ2ចំណូលកាប់អុសដែលអាចរកប្រាក់បានប្រមាណ50000រៀលក្នុងមួយថ្ងៃលោកអមបានបញ្ជាក់ថាប្រាក់ចំណេញពីការកាប់អុសលក់នៅសល់ប្រមាណជាង10000រៀលសម្រាប់ផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃ60000ដងហើយដង40000ទៀតថ្ងៃបើឃើញឃើញយ៉ាងដល់ពោយ៉ាងមានតែខ្ញុំយ៉ាងមានអីនេះទៅរកបានលោកអំប្រុសតុងលេងមានប្រសាសន៍បន្ថែមថាការងារជាអ្នកកាប់អុសនេះគាត់ធ្វើជាង30ឆ្នាំមកហើយរហូតដល់បច្ចុប្បន្នដុំអុសយកមកពុះជ្រៀកជាដុំតូចៗគាត់ទិញពីឈ្មួញនៅតាមបណ្ដាខេត្តនានាដែលដឹកឲ្យគាត់ដល់ផ្ទះអុសដែលកាប់ពុះជាចំណែករួចគឺគាត់លក់នៅឯផ្ទះដែរចំណែកមុខរបរដ៏លំបាកមួយទៀតគឺការដំដែកធ្វើកំបិតដែលពួកគាត់ខំពុះពៀររកចំណូលដើម្បីចិញ្ចឹមជីវិតគ្រួសារជាងដំដែកធ្វើកំបិតដែលមានសម្លៀកបំពាក់រហែកនិងហូរញើសស្រាក់លោកស៊ីទីបានឲ្យដឹងថាការងារប្រភេទនេះគឺពិបាកគ្មានអ្នកណាចង់ធ្វើឡើយព្រោះប្រើកម្លាំងច្រើនហើយបានចំណូលតិចមុខរបរដំដែកធ្វើកំបិតនេះលោកចេះពីឪពុករបស់លោកជាអ្នកបង្ហាត់បង្រៀនប៉ុន្តែមុខរបរនេះគាត់អាចរកប្រាក់សម្រាប់ចាយវាយប្រចាំថ្ងៃនិងអាចលៃលោកសល់ប្រាក់ប្រមាណ10000រៀលក្នុងមួយថ្ងៃដើម្បីសន្សំទុកជាប្រចាំដែរលោកបានចាប់មុខរបរនេះរយៈពេល20ឆ្នាំមកហើយដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារទោះជាយ៉ាងណាក៏ដោយការងារជាអ្នកដំដែកនេះវាស្រួលជាងការធ្វើចំណាក់ស្រុកទៅបរទេសព្រោះយើងទៅប្រទេសគេយើងចាយវាក៏វាអស់ទៅតាមហ្នឹងយើងនៅដល់ហើយយើងធ្វើការប្រទេសគេថាគិតតម្លៃខ្ពស់ប៉ុន្តែដល់ហើយយើងយកមកចាយវាគិតគូរលេខថាផ្សៃផ្ទះទឹកភ្លើងគេក៏យើងវាមិនសល់អីប្រមាណលើសប្រមាណអ្នកខ្លះក៏អត់មុខរបរក៏ចេះមកព្រះទៅទៅបាទពួកខ្ញុំមានគេត្រមនៅទឹកខ្មែរខ្ញុំធ្លាប់ទៅម៉ាឡេទេបងខ្ញុំធ្លាប់ទៅពីប្រទេសឯថៃនឹងម៉ាឡេអាហ្នឹងទៅធ្វើការគេដែរបងទៅទៅនោះខ្ញុំបានការងារធំនោះមានយើងទៅនិយាយកាខ្ញុំទៅមិនទៅគាត់ច្បាស់ផងខ្ញុំទៅទៅកាហ្នឹងយើងទៅប៉ាសពតមានប៉ុន្តែបើពេញកន្លែងប៉ាសពតក៏យើងនៅធ្វើនឹងដែរគិតទៅវាអត់មានផលប្រយោជន៍អីប្រមាណទេខ្ញុំខ្ជិលឈប់ទៅរកតែលោកស៊ីទីបានឲ្យដឹងទៀតថាបងប្អូនរបស់គាត់3នាក់ជាអ្នកដំដាយធ្វើកម្មិតទាំងអស់គ្នាប្រភេទកំបិតដែលគាត់ធ្វើគឺមានគុណភាពខ្ពស់ដែលមានអតិថិជនគាំទ្រច្រើន
សម្ភារៈសម្រាប់ធ្វើកំបិតមានដូចជាដែកសន្ទះឡានចាស់ចាស់ដែលគេចោលឈូងឡដុតដែកនិងម៉ាស៊ីនបាញ់ខ្យល់ជាដើមការរកចំណូលប្រចាំថ្ងៃដែលការលំបាកប្រហាក់ប្រហែលនៅលោកស៊ីទីដែរគឺមុខរបរដឹកគ្រែលក់នៅតាមភូមិឃុំនានាអ្នកដឹកគ្រែលក់នៅខេត្តបាត់ដំបងលោកសានខាអាយុ30ឆ្នាំរៀបរាប់ថាលោកបានដឹកគ្រែលក់ប្រមាណជាង3ឆ្នាំមកហើយគឺលក់នៅតាមទីរួមខេត្តនិងតាមស្រុកនានាអតិថិជនដែលទិញគ្រែរបស់លោកភាគច្រើនគឺម្ចាស់ផ្ទះសំណាក់ឬសណ្ឋាគារលោកទិញគ្រែមកពីខេត្តពោធិ៍សាត់ដឹកលក់នៅខេត្តបាត់ដំបងព្រោះខេត្តនេះមានប្រជាពលរដ្ឋច្រើនលោកដឹកគ្រែមកលក់ជាក្រុមរហូតដល់10ប្រទេសហើយចែកគ្នាលក់នៅតាមតំបន់ផ្សេងផ្សេងពេលយប់ទើបយើងសម្រាកជុំគ្នានៅតាមចិញ្ចើមផ្លូវមកកាន់ត្រង់ណាមកទីដល់អបខោអីតាមមកតាមមកមកនេះច្រើនបន្តពេលថ្ងៃបាយទេពេលយប់មកមកឲ្យទៅតាមតាមបងញុំពេលយកមកហ្នឹងបងធ្វើដំណើរលក់ទៅតាមណាខ្លះតំបន់ណាខ្លះមកតាមផ្លូវជាតិទៅមកទៅមានបាយឬឈរទៅលោកសានខាបានឲ្យដឹងទៀតថារទេះគោយន្ត1អាចដឹកគ្រែលក់បាន10គ្រឿងនិងចំណាយពេលប្រមាណ1ខែទើបលក់អស់គាត់បានចំណាយថ្លៃចាក់ម៉ាស៊ូតគោយន្តប្រមាណ100លីត្រគាត់អាចចំណេញគ្រែមួយចន្លោះពី50000រៀលទៅ100000រៀលទោះជាយ៉ាងណាក៏ដោយការដឹកគ្រែលក់នេះក៏ប្រឈមនឹងសុវត្ថិភាពផ្ទាល់ខ្លួនការស្នាក់នៅរួមទាំងប្រឈមនឹងចោរលួចសម្ភារៈនិងលួចកាក់ដែលគាត់រកបានជាដើមអ្នកដឹកគ្រែម្នាក់ទៀតអ្នកស្រីចិនរ៉នអាយុ32ឆ្នាំបានអាងស្រដៀងគ្នានេះដែរថាមុខរបរនេះមានការលំបាកព្រោះបើយើងលក់មិនអស់ឬចំណាយពេលយូរយើងនឹងខាតដោយសារតែរៀងរាល់ថ្ងៃគឺត្រូវចំណាយលើចំណីអាហារអ្នកស្រីបញ្ជាក់ថានៅពេលដែលយើងសម្រាកគឺត្រូវប្រុងប្រយ័ត្នបំផុតលើការទុកដាក់សម្ភារៈជាពិសេសលុយដែលយើងលក់គ្រែបានបដាច់ហាដាច់ទៅក៏បានតបទៅមីដាច់ក៏ចាយដូចអស់ហើយទៅពេលសម្រាប់យប់ឡើងអត់មានជួបបញ្ហាអីទេជួបតែតបញ្ហាមើលຕົកលុយຕົកអីបាត់អ្នកស្រីចិនរតបានដឹងទៀតថាអ្នកស្រីមានដើមកំណើតមកពីខេត្តកំពង់ធំហើយដឹកគ្រែលក់រហូតដល់ខេត្តបាត់ដំបងម្យ៉ាងវិញទៀតដោយសារតែជីវភាពក្រីក្រមិនមានដីធ្វើស្រែចម្ការដែលអាចចិញ្ចឹមជីវិតរស់នៅបានសមរម្យទើបអ្នកស្រីសម្រេចចិត្តខ្ចីបុលគេមកប្រកបរបរដឹកគ្រែលក់ប្រមាណ7ឆ្នាំមកហើយយ៉ាងណាក៏ដោយមុខរបរមិនផ្លូវការឬអាជីវករតូចតាចលក់ដូរនៅតាមផ្លូវនៅខេត្តបាត់ដំបងជាមុខរបររស់ដោយខ្លួនឯងឬរកមួយថ្ងៃសម្រាប់រស់មួយថ្ងៃបន្ថែមលើនេះមុខរបរនេះបានដើរតួនាទីយ៉ាងសំខាន់ចូលរួមចំណែកដល់សេដ្ឋកិច្ចគ្រួសារនឹងចូលរួមកាត់បន្ថយភាពក្រីក្រទោះជាមានពេលខ្លះត្រូវរៀងពីសំណាក់អាជ្ញាធរមួយចំនួនក៏ដោយបទពិសោធន៍របស់អ្នកប្រកបរបរតូចតាចមិនផ្លូវការទាំងនោះបានអះអាងថាការងារនេះគឺធ្វើឲ្យយើងរកបានដោយគ្មានការគៀបសង្កត់ពីអ្នកណាម្នាក់ឡើយការងារនេះគឺប្រសើរជាងការធ្វើចំណាកស្រុកទៅបរទេសដែលប្រឈមនឹងការលំបាកគ្រប់យ៉ាងនិងការកេងប្រវ័ញ្ចនានាពីសំណាក់ថៅកែបរទេសទាំងនោះអគ្គលេខាធិការនៃសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកហេងសំអនបានអះអាងថាអ្នកប្រកបរបរនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវហ៊ាននិយាយអំពីបញ្ហានយោបាយដើម្បីឲ្យគណៈបកនយោបាយដែលជាប់ឆ្នោតដោះស្រាយទុក្ខលំបាករបស់ខ្លួនដើម្បីការរស់នៅសមរម្យការនៅស្ងៀមមិនខ្វល់ពីនយោបាយគឺធ្វើឲ្យខ្លួនឯងខាតប្រយោជន៍ទៅវិញនៅក្នុងខេត្តនីមួយៗនៅប្រទេសកម្ពុជាមានអ្នកប្រកបរបរក្រៅផ្លូវការទាំងនេះដែលមានសម្លេងច្រើនដែលអាចផ្លាស់ប្ដូរឬជ្រើសរើសបកនយោបាយមួយឲ្យទទួលជ័យជំនះបានតាមការប៉ាន់ស្មាននៅប្រទេសកម្ពុជាមានប្រជាពលរដ្ឋប្រមាណ 80% ជាអ្នកពឹងលើអាជីវកម្មមិនផ្លូវការនេះខ្ញុំអានជីថាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តបាត់ដំបងប្រជាពលរដ្ឋជាច្រើនគូសានៅខេត្តព្រះសីហនុបាននាំគ្នាយកសំណល់សំបកសត្វសមុទ្រទៅធ្វើជាគ្រឿងលម្អឬធ្វើជាវត្ថុអនុស្សាវរីយ៍សម្រាប់លក់ឲ្យភ្ញៀវទេសចរដើម្បីរកកម្រៃចិញ្ចឹមជីវិតប្រចាំថ្ងៃបានសមរម្យលោកសានសាលមានសេចក្តីរាយការណ៍អ្នកដែលធ្លាប់មកកំសាន្តនៅខេត្តព្រះសីហនុខ្លះប្រកាសជាធ្លាប់បានទិញខ្សែដៃខ្សែកឬគ្រឿងតុបតែងដែលធ្វើពីសំបកងាវឬខ្យងមិនខានតាមបីជាសក្តិភូមិនៃបវិសោលំហែកាយនៅលើទឹកដីឆ្នេរប៉ែកនិរតីអ្នកស្រីកែនវៀតអាយុ32ឆ្នាំជាស្ត្រីម្នាក់ក្នុងចំណោមអាជីវករផ្សេងទៀតដែលប្រកបរបរផលិតគ្រឿងលម្អធ្វើពីសម្បកសត្វសមុទ្រនៅក្នុងខេត្តព្រះសីហនុកំពុងអង្គុយនៅលើកូនកៅអីជ័រនៅមុខតូបដាក់តាំងវត្ថុអនុស្សាវរីយ៍ធ្វើពីសម្បកងាវសម្បកខ្យងជាច្រើនប្រភេទ
ដែលស្រីបានដឹងថាគាត់ប្រកបរបរនេះជាង 20ឆ្នាំមកហើយពោលតាំងពីនៅលាវរហូតដល់មានកូនពីរគាត់បានបន្តថាដើមឡើយក៏គ្រាន់តែជាអ្នកលក់វត្ថុសិល្បៈទាំងនេះប៉ុណ្ណោះដោយទិញពីខេត្តកែបមកលក់បន្តមិនទាន់ផលិតវាដែលខ្លួនឯងនោះទេលុះក្រោយមកគ្រួសារអ្នកស្រីកែនវិទ្យបានសម្រេចចិត្តធ្វើការផលិតដោយខ្លួនឯង đòi đầm bốn mơ cầm rú tam rập bó đai nè sấy bàn tinh bị khai cải một xì con môn nhông tinh mà bị cài tinh bạc kê máu á đòn chân tới dương kết cầm nè tới chân này đôi dương chân này cầm nè luôn ai đón dương vô ru của môn bị kê hát dương cài chân này chỉ một sen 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 chứ khảo bị kê vào bên á co từ bốn tinh kê tam đòn á dương vô mà mơ tới đập cái dương che chân này tới dương chân này một sen sen khảo bị kê đằng bàn Krương tăng tầng ní kê dốc từ thuơ chi bọt đạp lòng ọc luôn, đôi chì xa đai xa co đại thuơ bị xâm bọc chóng tội tội. Chì krương tăng tè rư hàng tùm ninh đôi chì rùm dông, thuơ bị xâm bọc nghiêu nâng xâm bọc chóng. Rùm dông tầng ní miên châm rộp bọc khiêu bà chúc lương bọc hè, đại miên loan xô xâm lên đôi cảnh đằng bề việc bà thông kịch nía, hai miên đầm lại chẳng lọc bì bàm bày bọn đó bì mờ riêng. អ្នកស្រីវៀតបានរៀបរាប់ពីដំណាក់ការនៃការធ្វើរំយងសមុទ្រថាសម្បកងាវសម្បកខ្យងជីវធោធធាតុដើមដ៏សំខាន់ជាងគេក្នុងដំណើរផលិតហើយនេះអ្នកស្រីត្រូវដើរទិញសំណល់សម្បកគ្រឿងសមុទ្រទាំងនេះពីអ្នកអ្នកសារឬអ្នកលក់គ្រឿងសមុទ្រនៅតាមផ្សារហើយពេលខ្លះក៏ត្រូវទៅរកដល់ខ្លួនឯងដែរដោយដើររើសសម្បកងាវនិងសម្បកខ្យងដែលគេចោលតាមភោជនីយដ្ឋានឬមាត់សមុទ្របន្ទាប់ពីបានវត្ថុទាំងពីរនេះហើយក៏យកវាទៅហៅឲ្យស្ងួ
ទឹកដែលមានជាតិអាស៊ីតខ្លាំងដោយយកសំបកងឿនឹងខ្ចងយកទៅត្រាំឲ្យជ្រះដីបន្ទាប់ពីបានវត្ថុទាំងពីរនេះហើយគេយកវាទៅហាលឲ្យស្ងួតមុនពេលយកវាទៅលាងទឹកទឹកដែលគេប្រើសម្រាប់សម្អាតវានោះគឺគេប្រើទឹកដែលមានជាតិអាស៊ីតខ្លាំងដោយយកសំបកងាវនឹងខ្ចងយកទៅត្រាំក្នុងទឹកនោះឲ្យជ្រះដីដើម្បីឲ្យសំបកនេះរលោងស្អាតអ្នកស្រីកែនវៀតបានបង្ហាប់អត់កំបាំងថាទឹកអូសវ៉ែជារូបមន្តអស័ក្តិសិទ្ធសម្រាប់លាងជម្រះវាមុនយកទៅផ្គុំធ្វើជាវត្ថុអនុស្សាវរីយ៍មុនដំបូងយើងហាវាឲ្យស្មួតជ្រះដីណាព្រោះតែយើងលាងអាទឹកទៀនហ្នឹងហើយយើងឲ្យវាស្មួតហើយបានយើងត្រាំអូសវ៉ែទៀតត្រាំអូសវ៉ែហើយលាងវាទៅជ្រះទៀតអូសវ៉ែហ្នឹងយើងហាស្មួតយើងអាចធ្វើបានទៀតយើងចាក់វាលាយទឹក5លាយយើងលាយទឹកមួយធុងពីប្រូចឹងមកបោកវាយើងអាចដាក់បានពីរធុងពីប្រូហើយអត់ទៅកាត់ដែរអត់ផងខ្ញុំអត់ប្រើហងអត់កាត់ដែរប្រើធ្វើយូរអត់មានកាត់ដៃទេដែរខ្ញុំអត់មានកាត់ទេចំណុចដែរពិបាកអឹងពិបាកថងដល់កន្លែងស្អុយហ្នឹងអាហ្នឹងទៅយកមកស្អុយអុយពិបាកថងកន្លែងហ្នឹងឯងអត់ពិបាកឯងឲ្យតែយើងលាងបាត់ស្អុយហើយអាបាត់ហ្នឹងអត់ពិបាកជាងទៅថាយើងមានរបស់យើងគ្រប់គ្រាន់ហើយចាប់បាត់ចាប់បាត់ណាមិនចាំខ្វះមុខខ្វះគាត់ពិបាកតែយើងរបស់យើងមានគ្រប់អស់ហើយដឹងថាចាប់បាត់ចាប់បាត់ហ្មងដំណាក់កាលចុងក្រោយគេត្រូវយកសំបកងាវសំបកខ្ចងនេះមកបិទបន្ទប់លើគ្នាដោយចេញជារៀងផ្សេងផ្សេងតាមដែលគេត្រូវការសម្រាប់នៅតូបអ្នកស្រីវៀតម៉ូតសត្វកងោកក្នុងការកលាជាទីពេញនិយមជាងគេសមុទ្រជាធនធានដ៏មហាសាលសម្រាប់មនុស្សជាតិមិនត្រឹមតែផ្ដល់នៅផ្លូវនីវាចរដ៏សំខាន់សម្រាប់ចរាចរពាណិជ្ជកម្មប៉ុណ្ណោះទេតែវានឹងផ្ដល់សក្តានុពលដល់វិស័យទេសចរណ៍និងការនេសាទគឺសមុទ្រនេះឯងដែលជាដង្ហើមរស់នៃគ្រួសារអ្នកស្រីកែតវៀនអ្នកស្រីបានអានថាគ្រាន់តែសំណល់នៃសត្វសមុទ្រអាចធ្វើឲ្យជីវភាពគ្រួសារគាត់រស់នៅបានប្រសើរបានវាអត់ទៀងអាហ្នឹងជួនអីនៅផ្ទះបានពី3ចឹងជួនអីយើងបោះមួយយើងបានយើងធ្វើ4 5ថ្ងៃមួយអាទិត្យអីចឹងយើងបោះមួយបាន5កេះ6កេះអីចឹងណាយើងធ្វើម្ដងអាចបាន400,000 500,000 600,000អីចឹងចែកតាមគេកំងណាឡានគេមិនយកខ្លួនឯងគេកំងយើងដូចកែបគេកំងយើងអញ្ចឹងយើងរៀបចំដាក់កេះអញ្ចឹងទៅវាផ្ញើលុយតាមឡានមកយើងទទួលលុយហ្នឹងយើងឲ្យអីវ៉ាន់គេទៅហើយអីវ៉ាន់ចំនួនប្រមាណគេផ្ញើតាមឡានមកលុយគេអត់មកទេគេគាត់ទេថាអោបងខ្ញុំត្រូវយកផ្កាប៉ានេះកងោកប៉ានេះបងទៅរៀបចំឲ្យខ្ញុំអញ្ចឹងខ្ញុំធ្វើឲ្យខ្ញុំទេប្រាប់គេអូនហើយអីវ៉ាន់ហើយហើយគេផ្ញើឡានមកលុយនៅខេត្តបសេនុពេលថ្មីថ្មីនេះមានគម្រោងសាងសង់រោងចក្រអគ្គិសនីជាច្រើនដែលកំពុងអនុវត្តពិសេសគម្រោងរោងចក្រអគ្គិសនីដែលរាយធម្មពលស៊ុងថ្មនៅក្នុងស្រុកស្ទឹងហាងគម្រោងនេះត្រូវបានប្រជាជនក្នុងមូលដ្ឋានរិះគន់ថាកំពុងធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងធនធានសត្វសមុទ្រនេះក៏ជាក្តីកង្វល់មួយរបស់អ្នកស្រីកើតវៀតផងដែរអ្នកស្រីដែលពឹងទាំងស្រុងទៅលើធនធានធម្មជាតិសត្វសមុទ្របាននិយាយថាបើសិនបើនៅថ្ងៃណាមួយកាក់សំណល់គីមីរោងចក្រអគ្គិសនីបង្ហូរចូលក្នុងទឹកសមុទ្រនោះមិនថាតែត្រីបង្គាបង្កងទេដែលត្រូវហិនហោចសូម្បីតែងាវខ្ចងក៏នឹងត្រូវមហន្តរាយដែរ
នៅ ពេល សួរ ថា អាជីវកម្ម អ្នក ស្រី ត្រូវ ការ តែ សម្បក សំណល់ ស្លាប់ របស់ សត្វ សមុទ្រ ទេ តើ ហេតុ អ្វី ចាំ បាច់ ព្រួយ បារម្ភ ពី បញ្ហា នេះ អ្នក ស្រី បាន ពន្យល់ ថា បើ សត្វ រស់ វា ស្លាប់ ផុត ពូជ អស់ ទៅ តើ នឹង មាន សម្បក សំណល់ ឯ ណា ទៀត មក សម្រាប់ ឲ្យ អ្នក ស្រី យក មក ធ្វើ វត្ថុ អនុស្សាវរីយ៍ បាន ទៀត នោះ មេ វា អត់ មាន កើត កូន កើត តើ ខ្ញុំ ក៏ ពី អត់ មាន អា នឹង ធ្វើ ដូច គ្នា ចា បារម្ភ ដូច គ្នា អា នឹង ចា ដាច់ ពូជ នឹង វា ប៉ះ ពាល់ ខ្លាំង ហើយ អា នឹង ខ្ញុំ 30 វិជុ អាស៊ីសេរី ខេត្ត ព្រះសីហនុ លោក ណានៀង កំពុង ស្ដាប់ កម្មវិធី ផ្សាយ របស់ វិជុ អាស៊ីសេរី ពី រដ្ឋធានី Washington បសិន បើ លោក ណានៀង កញ្ញា មាន សំណួរ យោបល់ ឬ មួយ ក៏ ចង់ ផ្ដល់ ព័ត៌មាន ផ្សេងៗ សូម អញ្ជើញ សរសេរ មក កាន់ យើង ខ្ញុំ ដោយ តា ក្នុង សម្បត្តិ ដាក់ ថា វិទ្យុ អាស៊ីសេរី ប្រអប់ សម្បត្តិ ប្រាសនី លេខ 816 ក្រុង ភ្នំពេញ ចំពោះ លោក ណានៀង ដែល ប្រើ អ៊ីមែល សូម ប្រើ អាសយដ្ឋាន khmer@rfa.org ឬ មួយ ទូរស័ព្ទ មក កាន់ លេខ 012 811 911 ចាស សូម អរគុណ ចូល នាង ជា ទី មេត្រី ជា បន្ត ទៅ ទៀត នេះ នាង ខ្ញុំ ម៉ៃ សុធានី សូម ជូន ព័ត៌មាន បញ្ចប់ កង កម្លាំង សមត្ថកិច្ច នៅ ស្រុក រមៀល ហែក ខេត្ត ស្វាយ រៀង កាល ពី ថ្ងៃ ទី 14 ខែ សីហា ម្សិល មិញ បាន ឃាត់ រថយន្ត ដឹក អ្នក ដំណើរ ជា ច្រើន គ្រឿង មិន ឲ្យ ចូល មក ក្រុង ភ្នំពេញ ក្រុម សមត្ថកិច្ច មិន បាន បញ្ជាក់ ប្រាប់ ពី មូល ហេតុ ច្បាស់ លាស់ ណា មួយ ដល់ ក្រុម អ្នក រត់ ឡាន ឈ្នួល និង អ្នក ធ្វើ ដំណើរ នោះ ទេ រថយន្ត ឈ្នួល ដឹក អ្នក ដំណើរ ជាង 12 គ្រឿង ដែល ក្រុម សមត្ថកិច្ច មិន អនុញ្ញាត ឲ្យ ធ្វើ ដំណើរ មក កាន់ ក្រុង ភ្នំពេញ នោះ គឺ បន្ទាប់ ពី មាន ការ ដក យក អត្ត សញ្ញាណ ប័ណ្ណ កត់ ឈ្មោះ អ្នក ធ្វើ ដំណើរ និង ម្ចាស់ រថយន្ត ឈ្នួល រួច មក ចាក ក្រុម សមត្ថកិច្ច ក៏ បង្គាប់ ឲ្យ អ្នក ធ្វើ ដំណើរ ទាំង អស់ នោះ វិល ត្រឡប់ ទៅ កាន់ ផ្ទះ វិញ ដោយ ពុំ បាន ប្រាប់ មូល ហេតុ ណា មួយ ឡើយ ភាព តាន តឹង រវាង គណៈ បក កណ្ដាល អំណាច និង គណៈ បក ប្រឆាំង តាក់ ទង នឹង ការ ប្រកាស លទ្ធ ផល បណ្ដោះ អាសន្ន និង សកម្ម ភាព ចល័ត តប ជា បន្ត បន្ទាប់ នៅ តាម ខេត្ត ក្រុង មួយ ចំនួន បណ្ដាល ឲ្យ ប្រជា ពលរដ្ឋ មាន ការ ភ័យ ខ្លាច ជា ខ្លាំង ការពិធីពុតម្សិលមិញ ការដាក់ បង្រីកម្លាំង ប្រដាប់ អាវុធ ចម្រុះ រួម មាន ប៉ូលីស ទាហាន និង កង រាជ អាវុធ ហត្ថ ជា ដើម នៅ តាម ផ្លូវ បំបែក ឬ ផ្លូវ សាធារណៈ នានា ទាំង នៅ ក្នុង និង ជាយ រាជ ធានី ភ្នំពេញ កម្មភាព នេះ នាំ ឲ្យ ប្រជា ពលរដ្ឋ អាជីវករ មិន ថា តែ អ្នក រស់ នៅ រាជ ធានី ភ្នំពេញ ទេ ដែល មាន ការ ភ័យ ខ្លាច សូម្បី តែ កសិករ រស់ នៅ តាម បណ្ដា ខេត្ត នានា ក៏ ព្រួយ បារម្ភ និង ភ័យ ខ្លាច ដែរ រហូត ដល់ មាន អាណា ព្យាបាល ខ្លះ បាន ទូរស័ព្ទ ហៅ កូន ដែល ធ្វើ ការ នៅ ភ្នំពេញ ឲ្យ វិល ត្រឡប់ ទៅ ស្រុក កំណើត វិញ ទៀត ផង ចាក កម្មករ រោង ចក្រ កណ្ដី មួយ ចំនួន ក៏ ចង់ ឈប់ សម្រាក ពី ការ ងារ មួយ រយៈ ព្រោះ ខ្លាច មាន អំពើ ហិង្សា ក្នុង សង្គម បើ សិន ជា មាន មហា បាតកម្ម ករណី ឃាតកម្ម ចំពោះ អ្នក គាំទ្រ គណៈ បក សង្គ្រោះ ជាតិ នៅ ភូមិ ស្បែក ព្រាល ឃុំ ត្រែង ត្រយ៉ឹង ស្រុក ភ្នំ ស្រួច ខេត្ត កំពង់ ស្ពឺ កាល ពី យប់ ថ្ងៃ ទី 12 ខែ សីហា បាន ឈាន ដល់ ការ ចាប់ ខ្លួន ជន សង្ស័យ 2 នាក់ ជន សង្ស័យ 2 នាក់ នោះ ត្រូវ បាន គេ បញ្ជូន ពី ខេត្ត កំពត ទៅ ខេត្ត កំពង់ ស្ពឺ ហើយ កាល ពី ថ្ងៃ ទី 13 ខែ សីហា គណៈ កម្មការ ឃុំ រៀប ចំ ការ បោះ ឆ្នោត នៅ ស្រុក ព្រះ ស្ដេច ខេត្ត ព្រៃ វែង រង ការ ចាប់ ប្រកាន ថា បាន កាត់ ប្រាក់ ឈ្នួល ការ ងារ ពី មន្ត្រី ក្រម វត្ត របស់ ខ្លួន ខណៈ ដែល ពួក គេ បាន បម្រើ ការ ងារ ក្នុង ពេល បោះ ឆ្នោត ជ្រើស តាំង សភា តំណាង រាស្ត្រ កាល ពី ថ្ងៃ ទី 28 ខែ កក្កដា កន្លង ទៅ នេះ អ្នក ប្រកប របរ ធ្វើ ស្រែ ពឹង ពាក់ ប្រភព ទឹក ពី អាង កំពីង ពួយ ដែល ស្ថិត នៅ ក្នុង ស្រុក បាណន់ ខេត្ត បាត់ ដំបង សម្ដែង ការ ព្រួយ បារម្ភ អំពី ការ បាត់ បង់ ចំណូល ចាប់ តាំង ពី ក្រុម ហ៊ុន របស់ កូរ៉េ ខាង ត្បូង បាន មក អភិវឌ្ឍ នៅ តំបន់ អាង កំពីង ពួយ ចូល នាង ជា ទី មេត្រី ការ ផ្សាយ រយៈ ពេល 1 ម៉ោង នៃ វិទ្យុ អស៊ីស្រី ជា ភាសា ខ្មែរ សម្រាប់ ពេល នេះ សូម បញ្ចប់ តែ ប៉ុណ្ណេះ យើង ខ្ញុំ សូម ជូន ពរ ដល់ លោក ណានៀង ព្រម ទាំង ក្រុម គ្រួសារ ទាំង អស់ សូម ជួប ប្រកប តែ នឹង សេចក្តី សុខ សេចក្តី ចម្រើន ជា និរន្តរ៍ សម្រាប់ ពេល នេះ នាង ខ្ញុំ ម៉ៃ សុធានី ព្រម ទាំង ក្រុម ការ ងារ ទាំង អស់ របស់ វិទ្យុ អស៊ីស្រី សូម អរគុណ និង សូម ជម្រាប លា
កអ្នកនាងអាចមកស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអេស៊ីសេរី